ដើម្បីបញ្ចប់ការនឹងស្ថានភាពរបស់ឆ្នាំសិក្សាផ្នែកអប់រំខេត្តគិនយ៉ាងបានចម្រាញ់ការអនុវត្តបច្ចេកវិទ្យាបរិមានចូលក្នុងការគ្រប់គ្រងនិងបង្ហាត់បង្រៀនផ្នែកអប់រំគិនយ៉ាងអនុវត្តមឹងម៉ាត់គោលលំនាំឆ្លៀតយកពេលវេលា